បាទសួស្តីលោកគ្រូអ្នកគ្រូទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទអញ្ចឹងយើងនឹងបន្តជួបគ្នាម្ដងទៀតទាក់ទងទៅនឹងបាទការបង្កើតកម្មវិធីគ្រប់គ្រងទូរស័ព្ទតោះកុំឲ្យខាតពេលវេលាច្រើនអញ្ចឹងយើងចាប់ផ្ដើមចូលទៅកាន់កម្មវិធីយើងតែម្ដងទៅបាទអញ្ចឹងនេះគឺជាការបង្កើតតារាងជីវប្រវត្តិសង្ខេបសិនដែលយើងការធ្វើពីលើកមុនបាទហើយយើងនឹងបន្តទៅលើបាទការបូកសរុបទិន្នន័យចុងក្រោយបាទចុងក្រោយហើយនឹងការកណនាអាយុបាទអាយុសិស្សមានខែមានឆ្នាំអញ្ចឹងណាតោះកុំឲ្យខាតពេលវេលាច្រើនឥឡូវយើងចាប់ផ្ដើមតែម្ដងទៅបាទអញ្ចឹងនៅកន្លែងនេះគឺយើងបាទចាប់ផ្ដើមបាទបូកសរុបតកតងទៅនឹងបាទគឺថ្ងៃខែឆ្នាំកំណើតសិនអញ្ចឹងនៅក្នុងកន្លែងនេះយើងធ្វើតារាងចំនួន3ហើយនេះខ្ញុំទុកមួយចុះបាទដើម្បីសួរសេរីហើយខ្ញុំយក3ប្លុកបែបនេះបាទហើយយើងយកបាទនេះចូលពាក្យមើលទៅ cross ហើយអញ្ចឹងកន្លែងនេះយើងដាក់បាទនេះបាទកិតត្រឹមថ្ងៃខែឆ្នាំកំណើតអញ្ចឹងយើងលើកតៃវាដាក់ពណ៌លើមកហើយយើងសេចូលកិតត្រឹមបាទ font អក្សរយើងអាចដូរតាមក្រោយបានបាទថ្ងៃនេះកិតត្រឹមបាទហើយថ្ងៃនេះគឺថ្ងៃខែដល់យើងចូលរៀនថ្ងៃទីបាទថ្ងៃទី1ចឹងខ្ញុំសូមដូរនេះតិចដាក់ខ្មែរ Asimbit បាទចឹងកន្លែងនេះគឺថ្ងៃទី1ខែ11 2025បាទហើយដោយសារកន្លែងនេះវាជាប់ចំនួនបាទអញ្ចឹងយើងចូលទៅកាន់ custom យើងដោះវាចេញមកបាទនេះ custom វាដាក់ general អញ្ចឹងណាបាទអូខេអញ្ចឹងយើងដោះបន្ទាត់ចេញនេះដោះចេញដែរបាទដូចគ្នាចំកដាលអញ្ចឹងបន្តមកទៀតយើងចាប់ដើមបាទកណនាគឺបាទយើងចងខែមុនហើយចាំយើងរកឆ្នាំក្រោយបាទអញ្ចឹងកន្លែងនេះចូលទៅដូរបន្តិចកន្លែងនេះគឺឆ្នាំបាទយើងដាក់ខែមុនក៏បានយើងដាក់ឆ្នាំមុនក៏បានខ្ញុំដាក់ឆ្នាំមុនឆ្នាំហើយនេះគឺខែបាទនេះផ្សេងបាទចុចបាទដោះ border វាចេញបាទអញ្ចឹងយើងកណនាឆ្នាំយើងឲ្យខែយើងគ្រាន់តែចុចបាទដាក់ម៉ៅទៅលើប្លុកខែនេះមកហើយយើងបាទបែកស្មើហើយគឺយើងវាយពាក្យថា if បាទ if តមកទៀតយើង select ទៅលើបាទថ្ងៃខែឆ្នាំកំណើតរបស់យើងនេះប្រសិនបើមានថ្ងៃខែឆ្នាំកំណើតកន្លែងនេះរាប់ឲ្យប៉ុន្តែបើមិនមានទេគឺទិន្នន័យក៏អត់មានទេបាទអញ្ចឹងស្មើបាទថ្មិញកណ្ដុរវាថ្មិញកណ្ដុរវាហើយយើងវាយពាក្យថា that if that if បាទបន្តមកទៀតយើងចុចបើកពងចកមួយហើយយើង select ទៅលើបាទកឡំថ្ងៃខែឆ្នាំកំណើតតាមមកទៀតយើងក្បៀសមួយហើយយើង select ទៅលើថ្ងៃខែចុងក្រោយនេះបាទហើយយើងចុច F4 មួយដើម្បីចងវាឲ្យរត់ព្រោះកន្លែងហ្នឹងយើងអត់ត្រូវការរត់ទេអ្វីដែលត្រូវការរត់គឺនៅកឡំថ្ងៃខែឆ្នាំកំណើតនេះអញ្ចឹងយើងអត់ដាក់ដុល្លារទេបន្តមកទៀតយើងបាទក្បៀសមួយបាទថ្មិញកណ្ដុរ2មកហើយយើងយក cursor យើងដាក់ចំកណ្ដាលនេះបាទហើយយើងចង់បានខែអញ្ចឹងខែគឺយើងបើកអក្សរ M ហើយយើងបិទវងចក2ដង enter បាទអញ្ចឹងកន្លែងនេះអត់មានទិន្នន័យទេដោយសារតែបាទឆ្នាំរបស់យើងអត់មានឧទាហរណ៍ថាសិស្សរបស់ខ្ញុំកាលនៅ
ថ្ងៃទី16បាទខែ9ឆ្នាំ2019ចឹងនេះចាញ់ឲ្យគឺ85ខែអញ្ចឹងដោយសារតែយើងចង់បានពាក្យខែអញ្ចឹងយើងចូលទៅបន្ថែមនៅក្នុង number បាទយើងចូល custom ហើយយើងដុប general ចឹងយើងដាក់ខែមកក៏យើងសេពាក្យខែមកហើយនៅខាងមុខខែនេះគឺមានលេខអញ្ចឹងយើងចង់បានលេខគឺយើងវាយ00វាយ0 02ក៏បាន01ក៏បានដែរហើយ enter អញ្ចឹងយើងបាន85ខែបន្តមកទៀតសម្រាប់រូបមន្តឆ្នាំបាទអញ្ចឹងនៅក្នុងលេខរូបមន្តឆ្នាំនេះយើងកណនីដូចគ្នាអញ្ចឹងយើងវាយស្មើបាទ if បាទហើយយើងចុច select ទៅលើថ្ងៃខែឆ្នាំកំណើតស្មើនឹងដល់ក្បៀសនេះដល់ក្បៀសមួយទៀតបន្តមកទៀតយើងវាយ if ម្ដងទៀតបាទ select ទៅលើនេះបាទកន្លែងនេះវាបាំងដោយសារយើងបើកខែហើយយើងមកយើងត្រូវយកកន្លែងហ្នឹងមកអញ្ចឹងយើងខ្ញុំសុំព្រីកបាទនេះបន្តិចបាទព្រីកឲ្យធំនេះចាអញ្ចឹងសារថ្មីស្មើ if បាទថ្ងៃខែឆ្នាំកំណើតស្មើនឹងដល់ក្បៀសដល់ក្បៀសហើយយើងវាយ if បាទអញ្ចឹងយើង select ទៅលើថ្ងៃខែឆ្នាំកំណើតបាទអត់ផ្លេចនៅលើថ្ងៃខែឆ្នាំកំណើតទេបាទយើង select ទៅលើខែហើយស្មើ70បាទហើយនេះមិនស្មើ70ដោយសារតែសម្រាប់ថ្នាក់ទី1គឺយើងគិតកុមារមានអាយុ70ខែនិង71ខែណាអញ្ចឹងយើងត្រូវចងអានឹងដែរបាទបន្តមកទៀតក្បៀស1យើងវាយថ្មីកណ្ដុរ2បាទបន្តមកទៀតយើងក្បៀសមួយទៀតមកយើងវាយ if មួយទៀតបាទស្រេចទៅលើកន្លងខែដដែលគឺស្មើ71ខែក្បៀស1ថ្មីកណ្ដុរបាទក្បៀសមួយទៀតបាទបន្តមកទៀតយើងវាយពាក្យថា that if បាទ that if ហើយបាទបើកវងកញ្ចក់យើង select ទៅលើកន្លងថ្ងៃខែឆ្នាំកំណើតនេះហើយយើងក្បៀស1តមកទៀតយើងត្រូវ select ទៅលើខែនេះតែដោយសារតែវាបាំងអញ្ចឹងខ្ញុំសរសេរមកទៅដោយសារកន្លែងនេះគឺ V10 អញ្ចឹងកន្លែងនេះខ្ញុំដាក់ថា V10 ហើយខ្ញុំ select ទៅលើ V10 នេះចុច F4 បាទហើយបៀស1បាទចុចថ្មីកណ្ដុរ2ហើយដោយសារកន្លែងនេះគឺយើងគិតឆ្នាំអញ្ចឹងខ្ញុំដាក់សវាយបាទអញ្ចឹងយើងបិទវងកញ្ចក់បាទវងកញ្ចក់នេះគឺយើងបិទចំនួន4ដោយសារយើងបើក4ហើយនេះ1 2 3 4អញ្ចឹងបើក4យើងត្រូវបិទ4ហើយ enter បាទអញ្ចឹងកន្លែងនេះបាទយើង error តិចដោយសារខុសរូបមន្តអញ្ចឹងកន្លែងនេះយើងអត់យក V11 ទេបាទកន្លែងនេះយើងយកវិញគឺយើងយកថ្ងៃខែផ្ដើមនេះបាទអញ្ចឹងយើងថ្ងៃខែដើមនេះមកយើងចុច F4 ហើយ enter សាថ្មីបាទអញ្ចឹងយើងចេញឲ្យ6ឆ្នាំអញ្ចឹងយើងចេញតែ6ទៅទេដោយសារយើងចង់បានឆ្នាំអញ្ចឹងយើងចុចទៅលើនេះមកហើយយើងចូលទៅកាន់ number បាទយើងយកពាក្យថា custom កន្លែងនេះយើងដូរមកយើងសេបាទឆ្នាំហើយនៅពីមុខនេះយើងដាក់0យើង enter មកបាទអញ្ចឹងយើងចេញឆ្នាំឲ្យបាទប៉ុណ្ណេះហើយសម្រាប់ថ្ងៃខែបន្តទៀតយើងគ្រាន់តែចុចចេញមកយើងអូសវាមកបាទអូសឲ្យដល់តារាងចុងក្រោយត្រឹម60នាក់របស់យើងមិញបាទតំនេះបាទអញ្ចឹងរូបមន្តវានឹងរាប់ឲ្យអញ្ចឹងឧទាហរណ៍ថាវាមានថ្ងៃខែឆ្នាំកំណើតដូចគ្នាវានឹងចេញដូចគ្នាណាបាទវានឹងចេញឲ្យអញ្ចឹងបាទនេះបាទអញ្ចឹងការគណនាអាយុសម្រាប់បាទប្រចាំគណនាអាយុជាខែជាឆ្នាំយើងរួចរាល់ហើយអញ្ចឹងយើងកន្លែងនេះយើងដាក់ border វាមកបន្តទៀតយើងចាប់ដើមទៅធ្វើអ្វីបន្តគឺ
បាទនេះរួចហើយគឺអាថ្មីនេះចាំខ្ញុំបញ្យល់នៅពេលក្រោយថ្មីនេះគឺយើងដាក់ថ្មីសិស្សថ្មីដាក់ថ្មីសិស្សត្រួតដាក់ត្រួតដើម្បីយើងរាប់គិតទៅលើកម្រិតអាយុរបស់សិស្សតាមភូមិណាសិស្សណាត្រួតនៅថ្នាក់ទីប្រមាណអីចឹងទៅហើយបន្តទៀតយើងនឹងចាប់ដើមនេះបាទធ្វើតាក់ទងទៅនឹងបាទការរាប់ចំនួននៃចុងតារាងអញ្ចឹងកន្លែងនេះយើងអាចសរសេរក៏បានដែរប៉ុន្តែសរសេរយើងពេលខ្លះយកភ្លេចយើងសរសេរទៅយើងចោលរូបមន្តស្រាប់សិស្សមកគឺវារាប់ឲ្យស្ដាប់អញ្ចឹងកន្លែងនេះយើងចូលទៅកាន់កិច្ចការរបស់យើងអូនមកស្លឹកចុងក្រោយបាទដាក់ចំដបូងគេនេះមកបាទអញ្ចឹងយើងចុចសញ្ញាស្មើបាទហើយយើងស្មើហើយយើងចុចបើកគ្មានដូច2មកយើងដាក់នៅចំកណ្ដាលនេះដាក់កូនចូលនេះបានហើយធំហើយយើងចង់បានអីកន្លែងនេះគឺយើងចង់បាននេះបញ្ឈប់បញ្ជីត្រឹមលេខរៀងទីអញ្ចឹងកន្លែងនេះយើងដាក់សេជាភាសាខ្មែរធម្មតាមកបាញ់ឈប់បាញ់ជីត្រឹមលេខរៀងទីបាទតទៀតយើងដក clear តិចមកអញ្ចឹងហើយយើងបាទហើយយើងចង់បានអីបាទនេះលេខរៀងទីយើងចង់បានលេខដែលនៅចុងក្រោយគេអស់នេះអញ្ចឹងយើងវាយ n ហ្នឹងមកនឹងបាទ n 1តទៀតយើងប្រើរូបមន្តមួយគឺ make បាទ make នេះគឺយើងប្រើសម្រាប់រាប់ចំនួនដែលធំជាងគេបាទតមកទៀតយើង select ទៅលើ column បាទ column លេខរៀងរបស់យើងតាំងពីលេខរៀងទី1រហូតដល់តារាងចុងក្រោយបាទនេះដល់តារាងចុងក្រោយនេះមកបាទតោះនេះអត់ដល់ B ទេគឺ column A បាទបន្តមកទៀតយើងបាទបិទវងកញ្ចក់បាទហើយយើងថែម n មួយទៀតបាទបាទមិញកណ្ដុរមួយទៅនេះបន្តមកទៀតយើងបាទកន្លែងនេះដាក់2ហើយយើងចូលដាក់ក្តាមយើងចង់បានអីយើងចង់បានបាទកន្លែងនេះគឺត្រង់ឈ្មោះអញ្ចឹងយើងចូលកណ្ដាលនេះយើងសរសេរមកត្រង់ឈ្មោះបាទហើយកន្លែងនេះយើងដក clear បន្តិចមកកុំឲ្យវាជាប់ពេកនេះកន្លែងត្រង់ឈ្មោះនេះដក clear បន្តិចមកកន្លែងនេះក៏យើងដក clear បន្តិចដែរបាទហើយយើងវាយ n មួយទៀតហើយយើងប្រើរូបមន្តមួយទៀតរូបមន្តរាប់គឺរូបមន្ត VLOOKUP បាទ បាទនេះ VLOOKUP បាទហើយយើង select ទៅលើ VLOOKUP ហើយយើងរាប់ចំនួនឲ្យធំជាងគេទៀតដែលនៅចុងក្រោយគេអស់អញ្ចឹង VLOOKUP ហើយយើងវាយ make បាទ VLOOKUP make បាទអញ្ចឹងយើង select ទៅលើ column បាទនេះចាប់តាំងពីឈ្មោះមក A1 រហូតទៅដល់តារាងផ្សេងរបស់យើងនេះមកយើងដល់ថ្ងៃនេះតាមទៀតយើងចងវាចឹងថ្ងៃនេះយើងបិទវងកញ្ចក់មួយដល់ទៀតក្បៀសបាទក្បៀសហើយយើងចុច select ឡើងវិញទៅលើ column ទី1ដែររហូតដល់តារាងចុងក្រោយបាទហើយយើងចុច F4 ដើម្បីចេញជាដុល្លារតមកទៀតយើងចុចក្បៀស1ហើយយើងបាទអញ្ចឹងយើងកន្លងដែលយើងចង់រាប់ឈ្មោះនេះអាឈ្មោះត្រង់ឈ្មោះហ្នឹងនៅកន្លងលេខរៀងរោជួឆទីម៉ានអញ្ចឹងនេះទី1ទី2ទី3អញ្ចឹងកន្លែងនេះខ្ញុំដាក់លេខ3ក្បៀសមួយទៀត0ហើយបិទវងកញ្ចក់បាទតទៀតយើងវាយ n មួយទៀតបាទហ្នឹង
ព្រោះយើងបានតែនាមតកូលទេយើងត្រូវការឈ្មោះមួយទៀតអញ្ចឹងដូចគ្នាដែរកន្លែងនេះអញ្ចឹងនឹងហើយយើងមិញកណ្ដុរដាក់ចំណាយើងដក clear បន្តិចហើយវាយ and មួយទៀតតទៅទៀតយើងវាយដូចគ្នាមកនេះ VLOOKUP បាទ VLOOKUP តទៅទៀតយើង make បាទ make បាទ make ហើយយើង select បាទ make នេះយើង select ទៅនេះបាទ column A ពីលេខរៀងទី1ដល់ចុងក្រោយបាទហើយយើងចុចបិទវងកញ្ចក់អញ្ចឹងខ្ញុំសុំកែកន្លែងនេះទៀតណាកន្លែងនេះគឺយើងអត់ select ទាំងអស់ទេគឺយើង select តែ column A តែនេះដូចគ្នាបាទហើយកន្លែងនេះបន្តទៀតយើង select ចាប់ពីតារាង A នេះបាទចាំតពីបិទវងកញ្ចក់ហើយយើងវាយក្បៀសមួយយើងចុច select ទាំងអស់ដល់តារាងចុងក្រោយតទៀតយើងចុច F4 ចេញ $.